នេះគឺជា Samsung 40 inch ដែលមានបញ្ហាខ្ញុំនឹងបញ្យល់ពីដែលយើងត្រូវប្រឈមមុខក្នុងការជួសជុលវាទីមួយគឺការដោះសំបករបស់វាទន្ទួសនេះគឺវាអត់ប្រើខ្ចៅទេសំបកវានេះគឺវាអត់ប្រើខ្ចៅច្រើនដូចគេទេគឺវាប្រើអត់ប្រើខ្ចៅមួយគ្រាប់តែម្ដងខ្ចៅវាអត់និយាយពីខ្ចៅចាស់ជាងណាអានេះគឺផ្សេងណាបើនិយាយតទៅទួនេះគឺអត់ប្រើខ្ចៅទេតែតសំបកវាប្រើសំបកនេះវាប្រើមិនយកតែម្ដងអញ្ចឹងហានិភ័យនៅពេលដែលខ្ញុំបើថាខ្ញុំបាត់ប្រសាទផ្នែកទន្ទួសវាចូលជាង10ឆ្នាំហើយអញ្ចឹងខ្ញុំឆ្លងកាត់ច្រើនហើយខ្ញុំតែងតែពេលដែលយើងយកមកពីបងប្អូនដែលគាត់ដោះទៅខ្លួនឯងគឺពីចេះគឺតែហែកស្ងាត់ដែរព្រោះថាគាត់គោះពីក្រោមគាត់គោះប្រភេទប្រាំមិនហ្នឹងវាគេត្រូវការគោះដល់ពេលគាត់គោះគាត់គោះពីក្រោមនេះគោះពីក្រោមទៅបកពីនេះអូខេមកចេះគាត់គោះពីក្រោមនេះធ្វើឲ្យលុករបស់រឹងប៉ះវាអាយ៉ះហើយអាយ៉ះអត់ចឹងការនេះកាលណាតើវាអាយ៉ះគឺវាខូចហើយកញ្ចក់ហ្នឹងកញ្ចក់វាហ្នឹងជាប់ថ្ងៃរុំហ្នឹងវាខូចអានេះគឺជាថែបរបស់វាគឺជាថែបរបស់វាទីមួយឬក៏ហៅថាទីខនមកប្រទេសនេះហើយនេះគឺហៅថាថែបតែរូបភាពវាអញ្ចឹងពួកនេះខ្ញុំមានម៉ាស៊ីនធ្វើវាហើយម៉ាស៊ីនធ្វើវានឹងវាខ្លាំងប៉ុន្តែធ្វើវាភាគរយឲ្យយកមកប្រាំងក៏វាអត់មានបានផលឡើយដែរអញ្ចឹងខ្ញុំមិនណែនាំឲ្យបងប្អូនធ្វើឲ្យខែកទេហើយក៏មិនណែនាំឲ្យបងប្អូនកាត់សេវាកម្មជួសជុលថែបណាវាអត់មានចំណេញអីទេវាខាតណាខ្ញុំខាតរាប់សិនរាប់សិនម៉ឺនដោយសារតែថែបកញ្ចក់ណាតែឥឡូវនេះយើងជិះវាបានគឺយើងធ្វើការយល់អំពីហានិភ័យក្នុងការដោះវាដោះវាគឺយើងត្រូវគោះវាគោះវាជុំវិញហ្នឹងគោះវាអានេះយើងកោះវាបែបនេះជុំវិញអស់អស់កោះហើយអាកក្រោមយើងមិនអាចកោះទេយើងគ្រាន់តែប្រើម្រាមដៃចង្កត់វាខ្លាំងតិចគឺវាលបាំងអាកក្រោមហ្នឹងហើយយើងកុំកោះវាកុំយករបស់ត្រឹងរឹងមកកោះវាណាបងប្អូនជាងភាច័ន្ទមិនត្រឹមតែភាដែរបងប្អូនជាងថារកគាត់មិនមិនរកគាត់អត់ដឹកណាមិនថាខ្ញុំមិនថាគេទេយើងទៅបោះមានណាដឹកទេតាមមកវាមិនដឹកទៅតរៀនអញ្ចឹងខ្ញុំបរៀនអោខ្ញុំយកបងប្អូនអស់គ្នាយកវាជាប្រយោជន៍ទៅហើយអានេះគឺគេហៅថា power supplyនេះគេហៅថាមារបត់តទៅនឹងបង្ហាញរូបភាពគឺវានឹងហើយអ្នកគ្រប់គ្រងការបង្ហាញរូបភាពប៉ុន្តែមិនមែនបត់នេះរស់រៀនមានជីវិតឬក៏មិនមែនបត់ដំណើរការគឺដោយសារតែ power supply នេះបើសិនជា power supply នេះអត់ដំណើរការក៏អត់មានរូបភាពក៏ចេញមកដែរដោយសារតែវាជាអ្នកចិញ្ចឹមអ្នកគ្រប់គ្រងភ្លើងទៅឲ្យអា power off មែនបត់នេះហើយនេះគឺជាខ្សែទៅកាន់អំពូលដែលខ្សែប្រភេទនេះគឺជាប្រភេទទទួល LED នៅក្នុងនេះគឺមាន LED ចំនួនមើល1 2 3 4 4ជួរយើងអត់ទាន់ច្បាស់ទេយើងប្រហែលជួរអត់ប៉ះសំខាន់ទេសំខាន់នៅខាងក្នុងនេះខាងក្នុងដៃជែកនេះគឺវាមានអំពូលចូលទៅហើយអំពូលវាជាប្រភេទអំពូល LED គេហៅថាទូរទស្សន៍ LED នេះនេះជាអំពូលនេះជាអំពូលប្រភេទពួកហ្នឹងអញ្ចឹងគឺជាអំពូល LED ហ្នឹងឯងនេះគឺជា speaker របស់វា speaker អានេះគឺជា main board អានេះ speaker ដែរអានេះគឺជាកន្លែង remote controller គឺតែជាតែលើវាបាទយើងគួរប្រយ័ត្នដូចខ្ញុំប្រាប់អញ្ចឹងគឺកន្លែង tab អស់នេះគឺតែលហៃអត់បានទេហើយការដោះវាគឺយើងដាក់នៅលើតុរៀបស្មើបើមិនជាយើងមិនដាក់លើតុរៀបស្មើទេបងប្អូននឹងហានិភ័យក្នុងការបែកកញ្ចក់ហើយសងភៀវខ្ញុំឆ្លងកាត់ការសងភៀវក៏មិនតិចជាង100គ្រាប់ដែរតើតោងតាមយើងធ្វើជាអត់ឆ្នាំមកហើយរឿងផ្លាញ់លុយខ្លួនឯងក៏អស់ច្រើនដែរជាមួយនឹងអាទូរទស្សន៍នេះអញ្ចឹងយើងមានទាំងទិញមកពីរបស់ខូចយកមកសិក្សាយើងយករបស់ខូចយកមករៀនយើងឆ្លងកាត់រាប់សិប100គ្រឿងរាប់សិបពាន់គ្រឿងហើយតម្រាំតែយើងអាចដឹងអាចនិយាយបានធូរបែបហ្នឹងគឺរសាត់យើងឆ្លងកាត់បទពិសោធន៍ហើយបទសាស្ត្រទាំងអស់ហ្នឹងគឺខ្ញុំមកយកមកបង្ហាញអ្នកទាំងអស់គ្នាថាអានហ្នឹងគេធ្វើម៉េចណាការដោះដូររបៀបម៉េចបោះបើវាបើវាដោះថាគោះប្រយ័ត្នម៉េចអាហ្នឹងការពីមុនគឺខ្ញុំដោះបែកដែរបានខ្ញុំប្រាប់បងប្អូនវិញថាវត្តសប្លាយនេះគឺយើងនឹងមានបញ្ចុលហើយនៅក្នុងមេរៀនពីការជួយវារសាការខូចបើសិនតែតទៅនឹងតំបន់ដែលភ្លឺឡើងចុះគឺជាយ៉ាងខ្លួននេះហើយបើសិនជាប្រើជាប់24ម៉ោងលើ24ម៉ោងគឺខ្លួននេះហើយនឹងខូចពូលហើយអាយុកាលវាអានេះ2019
ហើយលេខការ2019គឺវាអាផ្នែកកញ្ចក់ហ្នឹងក៏វាអាចនឹងបើសិននិយាយត្រាស់ខែណាគឺអាចនៅប្រើបានទៀតប៉ុន្តែបើសិនប្រើនៅក្រុមសន្តិជ្ជៈរហូតកញ្ចក់នេះក៏អាចមានបញ្ហាដែរដល់ថ្ងៃដល់ខែវាណាកញ្ចក់វាគឺនៅក្នុងនេះកញ្ចក់វាគឺនេះអាអ្នកដែលធ្វើយើងមើលឃើញរូបភាពនេះអាហ្នឹងណាអាហ្នឹងថាកញ្ចក់វាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំបញ្ចូលបែបប៉ុណ្ណឹងហើយបងប្អូនដែលចង់ច្បាស់អំពីការជួសជុល power supply ចង់ច្បាស់ពីការជួសជុល main board ចង់ច្បាស់ពីការជួសជុលជីខាន់គឺបងប្អូនត្រូវតែព្យាយាមរៀនហើយសិក្សាពីការជួសជុលវាគឺមានលក់ហើយខ្ញុំនឹងបង្រៀនតទៅមេរៀនពីការជួសជុលពលវានេះគឺមានរាប់សិបមេរៀនដែលខ្ញុំបង្រៀនសាស្ត្រច្រើនឆ្នាំមកហើយហើយខ្ញុំណែនាំបងប្អូនបច្ចុប្បន្នគឺប្រើរបស់ថ្មីចាស់ហើយសូមរបស់ស៊ីនបើសិនរបស់ចិនក៏របស់ចិនមានស្តង់ដារដែរបើរបស់ចិនតម្លើងនៅក្នុងស្រុកវាអាចនឹងមានហានិភ័យបន្តិចដោយសារតែខ្វះគ្រឿងបន្លាស់ហើយនឹងគុណភាពវាក៏វាយ៉ាប់ចំពោះជួសបច្ចុប្បន្នបើយើងគិតទៅវាអាចប្រើបានក៏ប៉ុន្តែវាក៏ពិបាកដែរដោយសារបើគិតតាមខ្ញុំរស់ស៊ីដល់ពេលនេះវាជិត10ឆ្នាំហើយអញ្ចឹងទៅជួសអាស្រីនោះវាអាខ្លះវាអាយុ20ឆ្នាំហើយអាខ្លះ50ឆ្នាំអញ្ចឹងការប្រើប្រាស់វាពិបាកអាហានិភ័យណាខ្ញុំរស់ថ្ងៃមិនមានការលក់ថ្ងៃទូទៅទៀតទេគឺខ្ញុំមានតែការជួសជុលថ្ងៃទូទៅហើយនឹងបង្រៀនដល់បងប្អូនចេះជួសជុលបើខ្ញុំលក់គឺពេលដែលខ្ញុំមានធនធានលក់គឺខ្ញុំនឹងលក់របស់ថ្មីហើយរបស់ស្តង់ដារក្រុមហ៊ុនតាមដល់អរគុណសំណួរសុខថាតើយើងត្រូវមានសម្ភារៈខ្លះដើម្បីជួសជុលពួកអត់ទោះនេះវាមានមួយឈុតវាត្រូវមានណានេះគឺជា LED tester សម្រាប់តេស្តផ្នែកពូលតើវាខូចឬមិនខូចនេះគឺជា multimeter សម្រាប់វាស់ថាវាមកភ្លើងគ្រប់គ្រាន់ឬអត់ក្បាលផ្សាសំណមកបាមមន់នេះវាមានមន់ហ្នឹងប្រាប់ថាដំណរតែពេលខ្លះខ្ញុំឡងហាត់នេះគឺជាសំណរសានេះគឺជាហ្វ្លុចនេះគឺជារ៉ាប៊ឺសំណរដែលយើងអាចប្រើប្រាស់បានហើយតាបៀតយើងត្រូវមានណាតាបៀតមានយកចង់ស្រួយនេះហ្នឹងសម្រាប់ធ្វើការដោះដូរពូលអូខេប៉ុន្តែអញ្ចឹងបងប្អូនអាចមានសម្ភារៈផងនេះយកទៅជួយពូលប្រភេទទូទៅបានហើយតើពួកនេះយើងយកអាចយកទៅជួសជុលគ្រឿងឯផ្សេងទៅក៏បានហើយប៉ុន្តែខ្ញុំនិយាយទៅលើទទួលហើយបងប្អូនអាចសេវវីដេអូនេះគឺខ្ញុំនឹងហ្វ្រីប្រាប់តែអំពូលមួយឲ្យប្រាប់តែអំពូលមួយទឹកឯណាខ្ញុំមានសល់3 4ហើយហើយថ្មីក៏មានដែរប៉ុន្តែខ្ញុំដោះយកវាមកវិទានអញ្ចឹងខ្ញុំយកឲ្យសិស្សខ្ញុំប្រាប់ទៅដល់សិស្សខ្ញុំឈប់កត់ឡប់ទៅវិញឡប់ទៅវិញគឺខ្ញុំនឹងសល់អញ្ចឹងបងប្អូនអាចសេវវីដេអូនេះខ្ញុំនឹងចាប់ឆ្នោតបងប្អូនមួយមិនដឹងថាបងប្អូនមួយណាទេណាបងប្អូនមិនថាបងប្អូនខ្វះខាតទេប៉ុន្តែខ្ញុំជាការអរគុណហើយបងប្អូនដែលខ្វះខាតជាលុយដើម្បីសាំងវាដូចនេះប្រភេទ power supply របស់ទូទួល LED Samsung នៅពេលដែលយើងចង់ដឹងថា power supply នេះនៅល្អឬមិនល្អយើងដោះខ្សែនេះដោះខ្សែធំណាស់របស់វាជាងនេះដូចបែបនេះអញ្ចឹងនៅពេលចង់ដឹងថា power supply ល្អឬមិនល្អយើងអាចដោះវាបែបនេះហើយយើងដោះស្ទើរនេះយើងដោះហើយដោះហើយយើងដោះវិញដោះដូចនេះបើក្នុងករណី power supply នៅល្អហើយពូលនៅល្អវានឹងធ្វើការភ្លឺអូតូម៉ាទិកចេញមកតំបន់វាមិនចាំបាច់បើកទេគឺគាត់ដោះហើយដោះភ្លើងអូខេទៅយានេះហើយអានេះយើងដោះធម្មតាវានឹងធ្វើឲ្យពូលពូលអាត្រង់របស់នេះនេះគឺជាផ្នែកពូលចាំពូលដោះនេះគឺវានឹងចេញពូលមកនឹងចេញពលឺពណ៌សមកអញ្ចឹងគេថា power supply នៅល្អហើយផ្នែកពូល LED វានៅល្អចឹងនេះអត់ធ្វើទេគឺចេះថាផ្នែកនេះគឺខូច